ហេតុអ្វីបានជាយន្តហោះចម្បាំងរបស់អាមេរិកសុទ្ធតែផ្ដើមចេញពី SOF យន្តហោះចម្បាំងរបស់ចិនផ្ដើមចេញពី SOJ ហើយយន្តហោះចម្បាំងរបស់រុស្ស៊ីសុទ្ធតែផ្ដើមចេញពី SOB ទួគឺស៊ូមតិពីច្រើនបានកត់ចំណាំឃើញថាឈ្មោះសម្គាល់នៃយន្តហោះចម្បាំងរបស់ប្រទេសមហាអំណាចសហរដ្ឋអាមេរិកគឺសុទ្ធតែជា SOF ដូចជា F-15 F-16 F-18F-22 និង F-35 ជាដើមដលែកបើងាកមកមើលយន្តហោះចម្បាំងរបស់មហាអំណាចនៅតំបន់អាស៊ីវិញគឺយន្តហោះចម្បាំងរបស់ប្រទេសចិនសុទ្ធតែមានផ្ដើមចេញពី SOJ រួមមានដូចជា J-10 J-11 J-16 និង J-20 ជាដើមចំណែកឯយន្តហោះចម្បាំងរបស់ប្រទេសមហាអំណាចតកូរុស្ស៊ីគឺយន្តហោះចម្បាំងភាគច្រើនផ្ដើមចេញពីទូអាសូអង់គ្លេសពីរទូគឺ FU ដូចជា Su-27 Su-30 Su-34 Su-35 និង Su-57 ជាដើមតើប្រទេសមហាអំណាចយោធាទាំង3នេះដាក់ឈ្មោះយន្តហោះចម្បាំងរបស់ខ្លួនតាមរបៀបណានៅក្នុងវីដេអូនេះយើងនឹងសិក្សាលម្អិតដើម្បីចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាទី1សហរដ្ឋអាមេរិកការប្រើអាសូដើម្បីដាក់ឈ្មោះឲ្យយន្តហោះយោធាអាមេរិកនីមួយៗគឺតំណាងឲ្យប្រភេទនិងទូនីតិនៃយន្តហោះទាំងនោះដោយក្នុងករណីយន្តហោះចម្បាំងអាមេរិកដែលសុទ្ធតែមានឈ្មោះជាអាសូ F យ៉ាងដូចនេះគឺដោយសារតែ F ស្មើទៅនឹងពាក្យ Fighter ដែលមានន័យថាយន្តហោះចម្បាំងទូយ៉ាងយន្តហោះទម្លាក់គ្រាប់បែកអាមេរិកគឺមានឈ្មោះជាប្រភេទអាសូ B ស្មើទៅនឹងពាក្យ Bomber យន្តហោះដឹកជញ្ជូនប្រើអាសូ C ដែលស្មើទៅនឹងពាក្យ Cargo ហើយយន្តហោះល្បាតប្រើអាសូភីដែលស្មើទៅនឹងពាក្យផេត្រូជាដើមសម្រាប់ករណីនៅពេលយន្តហោះទាំងនោះមិនមែនជាយន្តហោះធម្មតាគឺជាដ្រូនឬអធំភាគចៈនោះអាមេរិកប្រើពាក្យ Q ឬអាសូ X សម្រាប់បញ្ជាក់បន្ថែមជាហេតុនាំឲ្យដ្រូនយោធាអាមេរិកសុទ្ធតែភ្ជាប់ជាមួយនឹងអាសូ Q ដូចជា MQ ឬ OQ រីឯអាសូ M និងអាសូ R ដែលនៅជាប់អាសូ Q គឺតំណាងឲ្យទូនាទីនៃដ្រូនទាំងនោះដែល M ស្មើទៅនឹងពាក្យMulti role មានន័យទូនាទីចម្រុះខណៈដែល SOR ស្មើទៅនឹង Peer Reconnaissance មានន័យថាឆ្លូការចំណែកឧទ្ធម្ភាគចក្រយុទ្ធាអាមេរិកវិញគឺសុទ្ធតែភ្ជាប់ជាមួយនឹង SOR X ដូចជា AX ប្រភេទវាយប្រហារគោលដៅលើដី CH ប្រភេទដឹកជញ្ជូន SH ប្រភេទប្រឆាំងនាវាមុជទឹក OX ជាប្រភេទឆ្លូការ UH ជាប្រភេទពហុមុខងារនិង AX ជាប្រភេទរុករកជួយសង្គ្រោះជាដើមនិយាយជារួមទៅនៅពេលយល់ន័យអំពីអាសូនៃឈ្មោះយន្តហោះយុធាទាំងនោះគឺគ្រាន់តែឃើញឈ្មោះក៏យើងអាចដឹងអំពីប្រភេទនិងមុខងាររបស់ពួកវាបានយ៉ាងងាយទីពីរយើងងាកមកមើលការដាក់ឈ្មោះយន្តហោះរបស់ប្រទេសចិនវិញការដាក់ឈ្មោះយន្តហោះយុធារបស់ប្រទេសចិនគឺតាមពិតទៅដូចទៅនឹងសហរដ្ឋអាមេរិកផងដែរយ៉ាងណាក្ដីអាសូអង់គ្លេសនេះមួយនេះមួយដែលចិនប្រើសម្រាប់ដាក់ឈ្មោះគឺតំណាងឲ្យពាក្យជាភាសាចិនផ្ទាល់គ្រាន់តែសរសេរជាភាសាអង់គ្លេសទូយ៉ាងដូចជាការប្រើ SOG សម្រាប់សម្គាល់យន្តហោះចម្បាំងចិនគឺបានមកពីពាក្យចិនសរសេរជាអង់គ្លេសគឺ Jin Chi Chi ដែលស្មើទៅនឹងពាក្យ Fighter ឬយន្តហោះចម្បាំងដូចទៅនឹងអាមេរិកផងដែររីឯយន្តហោះដឹកជញ្ជូនដែលប្រើ Asovai គឺមកពីពាក្យថា Yunsuji ស្មើទៅនឹងពាក្យអង់គ្លេស Transport ឬដឹកជញ្ជូនយន្តហោះទម្លាក់គ្រាប់បែកប្រើ Asoek មកពីពាក្យ Hongchachi ស្មើទៅនឹងពាក្យអង់គ្លេស Bomber ខណៈដែល Autom ភាគចក្រប្រើ AsoZមកពីពាក្យ G-Sinchi ស្មើនឹងពាក្យ Helicopter ទី3សម្រាប់ប្រទេសមហាអំណាចយោធាលំដាប់ទី2ពិភពលោករុស្ស៊ីវិញផ្ទ
ុយពីសហរដ្ឋអាមេរិកនិងចិនរុស្ស៊ីបានដាក់ឈ្មោះយន្តហោះយោធារបស់ខ្លួនដោយប្រើអក្សរកាត់ពីតួដំបូងនៃឈ្មោះក្រុមហ៊ុនដែលផលិតយន្តហោះទាំងនោះដូច្នេះហើយយន្តហោះចម្បាំងរុស្ស៊ីដែលមានឈ្មោះដូចជា Su-27 Su-30Su-34 Su-35 Su-37 ជាដើមនោះគឺជាផលិតផលរបស់ក្រុមហ៊ុនឈ្មោះថា Sukhoi រីឯក្រុមហ៊ុនផលិតយន្តហោះចម្បាំងល្បីមួយទៀតរបស់រុស្ស៊ីគឺក្រុមហ៊ុន MIG ជាផលិតផលរបស់ក្រុមហ៊ុន Mikoyan ដែលកាលពីសម័យសហភាពសូវៀតមានឈ្មោះថា Mikoyan Girovik យន្តហោះយោធារុស្ស៊ីដែលគេនិយមឃើញផ្សេងផ្សេងទៀតរួមមានយន្តហោះដឹកជញ្ជូនប្រភេទ AN ដែលផលិតដោយក្រុមហ៊ុន Antonov និងប្រភេទ IL ដែលជាផលិតផលរបស់ក្រុមហ៊ុន Ilyushin ហើយនិងប្រភេទយន្តហោះទម្លាក់ក្របីធុន TU-20M TU-95 និង TU-160 ដែលផលិតដោយក្រុមហ៊ុន Tupolev ចំណែកឯឧទ្ធម្ភាគចក្ររបស់រុស្ស៊ីវិញគឺពពួកMI ដែលជាផលិតផលរបស់ក្រុមហ៊ុន Mil